ភ័យផ្នែកសុខភាពគឺជាកត្តាសំខាន់មួយដែលធ្វើឲ្យគ្រួសារនៅកម្ពុជាធ្លាក់ខ្លួនក្រព្រោះប្រជាជនទាំងនោះនឹងប្រើប្រាស់ប្រាក់សន្សំលក់ទ្រព្យសម្បត្តិឬជំពាក់បំណុលគេដើម្បីទូទាត់ការចំណាយលើការព្យាបាលការបង្កើតឲ្យមានក្រុមហ៊ុនធានារ៉ាប់រងផ្នែកសុខភាពនិងអាយុជីវិតគឺនឹងអាចជួយកាត់បន្ថយភាពងាយរងគ្រោះដោយសារបញ្ហាសុខភាពនេះបានថ្លែងនៅក្នុងពិធីចុះហត្ថលេខាលើអនុសារណៈនៃការយោគយល់គ្នាស្ដីពីសហប្រតិបត្តិការអាជីវកម្មលើសេវាកម្មធានារ៉ាប់រងសុខភាពនិងអាយុជីវិតខ្នាតតូចរវាងសមាគមមូលនិធិចម្រើននិងក្រុមហ៊ុនធានារ៉ាប់រង Prevoir កម្ពុជាលោកស៊ូនសុភាប្រធាននាយកប្រតិបត្តិនៃគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុចម្រើនបានមានប្រសាសន៍ថាសេវាកម្មធានារ៉ាប់រងនេះគឺជាជំហានថ្មីមួយទៀតក្នុងការចូលរួមចំណែកលើកកម្ពស់សុខុមាលភាពរបស់ប្រជាជនក៏ដូចជាដៃគូរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុចម្រើនតាមរយៈការកាត់បន្ថយហានិភ័យទាក់ទងទៅនឹងបញ្ហាសុខភាពនិងអាយុជីវិតនេះលោកបានមានប្រសាសន៍បន្ថែមថាសេវាកម្មនេះគឺលក់ក្នុងតម្លៃតែ2200រៀលក្នុងមួយខែសម្រាប់មនុស្សម្នាក់ដែលមានអាយុចាប់ពី18ឆ្នាំដល់65ឆ្នាំនិងតម្លៃ1300រៀលក្នុងមួយខែសម្រាប់ក្មេងដែលមានអាយុចាប់ពី5ឆ្នាំដល់17ឆ្នាំចំណែកឯលោកស្រី Solen Valery នាយកប្រតិបត្តិក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតខ្នាតតូច Prevoir បានបញ្ជាក់ថាប្រជាជនអាចទិញសេវាកម្មធានារ៉ាប់រងដែលមានតម្លៃជាមធ្យមត្រឹមតែ$6ប៉ុណ្ណោះក្នុងមួយឆ្នាំដែលសេវាកម្មនេះនឹងជួយកាត់បន្ថយហានិភ័យទាក់ទងទៅនឹងបញ្ហាសុខភាពនិងអាយុជីវិតលោកស្រីបានបន្ថែមថាសេវាកម្មធានារ៉ាប់រងនេះអាចជួយទប់ស្កាត់ការធ្លាក់ចុះនៃភាពក្រីក្ររបស់ប្រជាជនជាក់ស្ដែងដូចជាមានមនុស្សម្នាក់បានទិញសេវាកម្មនេះមួយនៅពេលគាត់ខ្ចីលុយគេក្រុមហ៊ុននឹងធានាចេញសងជំនួសម្ចាស់បំណុលវិញក្នុងករណីដែលគាត់ទិញធានារ៉ាប់រងនេះជួបគ្រោះថ្នាក់ហើយធ្លាក់ខ្លួនពិការឬបាត់បង់អាយុជីវិតទាំងមិនទាន់សងបំណុលគេអស់គួរបញ្ជាក់ថាសេវាធានារ៉ាប់រងខ្នាតតូចនេះនៅថ្មីនៅឡើយនៅក្នុងប្រទេសកម្ពុជាដែលធ្វើឲ្យមានកង្វះការយល់ដឹងច្រើនពីសេវាកម្មនេះជាពិសេសប្រជាជននៅតាមជនបទហើយរហូតមកដល់ពេលនេះឧស្សាហកម្មធានារ៉ាប់រងនេះមានប្រតិបត្តិការសរុបចំនួន11រួមមានក្រុមហ៊ុនធានារ៉ាប់រងទូទៅចំនួន7ក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតចំនួន3និងក្រុមហ៊ុនធានារ៉ាប់រងខ្នាតតូច1ក្រុមហ៊ុនធានារ៉ាប់រងខ្នាតតូចនេះបានចាប់ផ្ដើមដំណើរការនៅពាក់កណ្ដាលឆ្នាំ2012ដោយមានកំណត់ទំហំសំណងច្រើនបំផុត$5000សហរដ្ឋអាមេរិក